ព្រះធរាំងហើយភ្លឺចាំងចាយញ៉ាអើយហរាំងស្មៃដោសែងព្រាំងសរិយាញ៉ាងជន់លោកីគ្រប់អាត្មាហរុញពីអង្ខការវិជាព្រះធរាំងហើយបំភ្លឺញ៉ាងចន់ងុយងក្របអង្គីប្រញាប់ក្រោកឡើងហើយម្នីម្នីបង្គំស្ដាប់ព្រះធរណាទានសំអនុមោទនី